បាល់ បាទជំរាបសួរប្រិយមិត្តអរគ្នាស្វាគមន៍បងប្អូនមកកាន់ការប្រកួត បាទគូនេះបាទលំដាប់អន្តរជាតិបាទកម្ពុជាប៉ះជាមួយនឹងវៀតណាមមកចាន់លេងបាទជួបជាមួយនឹងតាយតាយយ៉ាងហើយនឹងដាំងឯងបាទថ្ងៃនេះបងម៉ាប់បងសាលបាទ3អ្នកចាន់លេងបាទលេងលេង1ហិកតាបាទលេងធំណាស់បាទលេង13ម៉ែត្រ4ជ្រុងណាប្រិយមិត្ត 13ម៉ែត្រ4ជ្រុងបាទតាយវៀតណាមថ្ងៃនេះជួបមួយចាន់លេងហើយបាទដែរជួបគ្នាទេឥឡូវមកជួបនៅទឹកដីខាងកម្ពុជាស្រុកកំពង់ត្របែកភូមិក្រាំងលាវខេត្តព្រៃវែងបាទជំនួបដក3ស្មើប្រិយមិត្តគូនេះជក់ចិត្តហើយបាទលីងធំណា13ម៉ែត្រ4ជ្រុងបាទយ៉ាងតាយនៅឈើខាងស្ដាំបាទយ៉ាងបងសាលបាទខាងក្រោយនេះបងសាល យ៉ាស់ទៅហើយអូបងសាលឥឡូវលេងកុកប្លែកប្លែកទៀតហើយប្រិយមិត្តដក3ស្មើនេះមិនធម្មតាទេដើមឋានក៏ច្រើនណាស់គូនេះដើមឋានច្រើនបាទគូណាត់ផងបើណាត់2 3ថ្ងៃឯងបានត្រូវហើយជំនួបគ្នានៅទឹកដីខេត្តព្រៃវែងបាទជួយ share ម្នាក់មួយបងប្អូន fan fan ខាងកម្ពុជាបាទក៏ដូចជាអ្នកបាទស្រឡាញ់បាល់ដកបាទចាន់លេង កាប់ទៅពីចិនលេងថ្ងៃនេះបានជួបជាមួយនឹងទឹកដៃរបស់ចិនលេងជួបមួយនឹងកីឡាករវៀតណាមបាទតាយចាន់លេងបាទកុកនេះចាន់លេងធ្លាប់អីគេបែកបែកចើមភាសាហើយឥឡូវថ្ងៃនេះមកលេងកុកចាស់វិញដដែលតែប្រកួតជាមួយកីឡាករកម្ពុជាទេបាទប្រិយមិត្តអត់ដកអត់រុះទេទៅទៀតហើយ បើសិនអ្នករឹងរឹងប៉ែះវងម៉ាប់តម្លាក់មុខតាយដាក់ក្រោយចាន់លេងកាប់ខ្សែត្រង់អូរឹងប៉ែះរឹងប៉ែះវ៉ាវបងសាលអូតាយបងម៉ាប់យ៉ាងបងសាលតាយបាទតាយលំដាប់វៀតណាមហើយបាល់ដកថ្ងៃមុនជួបមួយលីហួរប៉ុន្តែមានលេងដកទេលេងចាប់អោបណាបាទលីហួរម៉ៅតឲ្យលីហួរម៉ៅ2ប៉ុន្តែលេង បាទលេងទៅដូចចាប់បោះហើយមិនទេអឺចេញក្រៅបាត់វ៉ាវញាស់បានមួយហើយកម្ពុជាញាស់ហើយបាទចាន់លេង1ទល់នឹង0 1ទល់នឹង0 ដាក់មកមកដាក់ឈាមទេ បាទលើនេះប្រិយមិត្តចាប់ផ្ដើមបន្តទៀតបាទរីករាយទស្សនាក៏ដូចជាជួយ share ម្នាក់មួយការប្រកួតដ៏ជក់ចិត្តបាទគូលំដាប់អន្តរជាតិបាទទាត់ស្វីសពីចាន់លេងបាទលេងបាល់វៀតណាមប្រិយមិត្តកុកនេះបាទកុកបាទលេង13ម៉ែត្រ4ជ្រុងបងម៉ាប់តម្លាក់មុខទៀតយកបានពីតាយអាយ៉ាខ្វេមួយចំខ្សែចំខ្សែចំខ្សែវ៉ាវ អូល្អណាស់បងម៉ាប់ពិន្ទុ2 2ទល់នឹង0ថ្ងៃនេះជួបជាមួយនឹងកុមារទេពច័ន្ទលេង បាទអត្តរាជដកអត់មកទេថ្ងៃនេះកាប់ទៅពីច័ន្ទលេងតាយបងម៉ាប់តាយលើកពោះពោះបាទតាយអូច័ន្ទលេងរត់ចូលយកហ្មងបាទយ៉ាងច័ន្ទលេងកាប់បាទច័ន្ទលេងច័ន្ទលេងដាក់ទៅក្រោយទៀត អាយ៉ាតម្លាក់មុខមួយអាយ៉ាអត់ស៊ីម៉ាប់ទេម៉ាប់ដាក់ក្រោយតឲ្យដីសុតអាយ៉ាស៊ីមួយទៀតបាត់ទៅហើយវ៉ាវល្អណាស់បាទកីឡាករលំដាប់ស្រុកខ្មែរថ្ងៃនេះជួបគ្នាជាមួយលំដាប់វៀតណាមបាទទាត់ស្វីពីចិនលេងថ្ងៃនេះជាមួយមើលចិនលេងបាទអាចសាំងបាទជ័យជំនះ បានដែរទេអាយ៉ាជួបគ្នាទៅមកគ្រាប់ទៀតតាយយកបានចាន់លេងលេងផ្លែកឡុកហើយចាន់លេងបងសាលតាយដាក់មកវិញបើយកបានពីម៉ាប់តាយកាប់ទៅពីម៉ាប់អាយ៉ាអឺបាល់នេះចេញក្រៅយ៉ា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 យកបានពីយ៉ាយ៉ាយ៉ាមកវិញពីយ៉ាងវ៉ាវអត់រុះទេកម្ពុជាអបងសាលផ្ដួលខ្លួនមួយតាយយកបានពីម៉ាប់ប្រយ័ត្នបុកតសទៅហើយពីងសាល តាយបាទបុកតែឆ្វេងទេយ៉ាស់យ៉ាងអាយ៉ាទៅហើយលើកពុកពួរចាន់លេងអត់ឆ្លងទេមកគ្រាប់នេះថ្ងៃនេះក៏មានវត្តមានកីឡាករខាងវៀតណាមមកច្រើនដែរមកតាយយ៉ាងជុយយឺនបាទមកអស់ហើយសិតតែកីឡាករលំដាប់បាទវៀតណាមបាទកម្ពុជាយើងមានចាន់លេងបាទរ៉ូតក៏មកដែររ៉ូតនឹងតាណាបាត់បាទរ៉ូតកម្ពុជាបាទលើចាប់ផ្ដើមបន្តទីប្រិមិត្តទាត់ស្វីសពីខាងវៀតណាមបាទយ៉ាងបាទយ៉ាងបាទជួយនៅឈើខាងកែងបងសាលផ្ដួលខ្លួនយ៉ាងអឺប្រៃបាត់ហើយយ៉ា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 ចេញក្រៅហើយបាល់ដូរមកខាងកម្ពុជាវិញតាយញតាយញបាល់អត់យកទេអត់ទាន់យកទេបាល់ដូរកម្ពុជាអត់ទាន់បានពងមួយទេមកគ្រាប់ទេនៅអាយ៉ាបាទវៀតណាមអធិស្ឋានបាទទាត់ស្វីពីចិនលេនបាទវៀតណាមដល់ចិនលេនកម្ពុជាអចាន់លេងអូយលេងធំណាស់កាប់ទៅពីចាន់លេងអូចាន់លេងកាប់ទៅទៀតហើយទប់សុតតែម្ដងណាតាយបងសាលលើកខ្ពស់ខ្ពស់អាយ៉ាយ៉ាបងសាលបាទយ៉ាបានបងសាលទៅទៀតហើយតាយបាទលើកខ្ពស់ខ្ពស់បងសាលលើកខ្ពស់ខ្ពស់លាក់មុខមួយយ៉ាបានពីចលេងបាទចលេងលើកខ្ពស់ខ្ពស់បាទតាយមកទៀតហើយចាន់លេងបុកតាយម្ដងអាយ៉ាបុកយ៉ាងម្ដងអូវេមួយបងម៉ាប់បាទតាយមួយមួយទម្លាក់មុខមួយអចាន់លេងកាប់មួយចាន់លេងលើកខ្ពស់ខ្ពស់អចាន់លេងកាងដល់ហើយអឺយកបានចាន់លេងកាប់មួយទៀតវ៉ាវចាន់លេងកាប់មួយទៀតវ៉ាវយកបានសិតតែលំដាប់ស្រុកខ្មែរណាទម្លាក់មុខមួយអចាន់លេងដាក់ក្រោយកែងអចាន់លេងចាក់កើមួយអូស៊ីបាត់ហើយក្បាច់នេះក្បាច់នេះអែមណាស់អែម 4 បើលើនេះពិន្ទុ4ទល់នឹង0ប្រិមិត្តទាត់សវិសបន្តពីចាន់លេងបាទទៅហើយយ៉ាងចាន់លេងផ្លែមួយចេញក្រៅបាត់ហើយមកគ្រាប់នេះចេញក្រៅបាទលោតផ្លែមួយពីចាន់លេង4ទល់នឹង0បាទអីទេដូរសេវាទៅខាងវៀតណាមបាទពីយ៉ាងបាទយ៉ាងបងសាលមួយមួយអាយ៉ាផ្លែទៀតចាន់លេងកាប់ផឹងបាទយកបានចាន់លេងលើកខ្ពស់ខ្ពស់តាយចាន់លេងតាយដាក់មកវិញចាន់លេងកាប់មួយអត់ឆ្លងទេញាស់បាត់ហើយបងប្អូនបាទញាស់បាត់មួយមួយទល់នឹង4បាទថ្ងៃនេះជួបជាមួយចាន់លេងផងបាទរៀងធ្ងន់ដៃតិចហើយបាទប៉ះគីឡូធ្ងន់ណាលើកខ្ពស់ខ្ពស់បងសាលអាយ៉ាចាក់កើមួយចាន់លេងបាទឈូសមួយបាទយកបានពីម៉ាប់តាយបាទយកបានពីសាលបងសាលបាទទប់បានល្អមកទៀតហើយបងសាលផ្ដួលខ្លួនចាន់លេងជួយយើបងសាលបាទយ៉ាងបងសាលលើកខ្ពស់ខ្ពស់បងសាលបាទតាយដាក់មុខមួយតាយឈូសមួយទម្លាក់មុខពីងសាលចាក់កើមួយកាប់ទៅពីចាន់លេងប៉យដីសុទ្ធតែម្ដងបាទលើទស្សនាបន្តទីប្រិមិត្តបាទចូលរួម share ម្នាក់មួយផងបងប្អូនអ្នកស្រឡាញ់វិស័យកីឡាបាល់ដកបាល់ក្រៅផ្លូវការបងសាលយ៉ាងអាយ៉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 ាទម្លាក់មុខមួយចាន់លេងដាក់ក្រោយបងសាលទប់មួយមួយទៅហើយពីម៉ាប់យកបានបងសាលខ្វេមួយបងសាលលើកខ្ពស់ខ្ពស់បាទយ៉ាងបងសាលទៅមួយទៀតអ កាប់ទៅពីចន្លេងអចន្លេងលើកខ្ពស់ខ្ពស់មកវិញទៅពីសាលយ៉ាតម្លាក់មុខមួយពីម៉ាប់ខ្វេមួយចន្លេងយកបានទេអត់បានទេអត់បានទេមកគ្រាប់នេះ5ទល់នឹង1ញាក់សាច់តែម្ដងណា បើឥឡូវនេះប្រិមិត្តចាប់ផ្ដើមបន្តទៀតទាត់ស្វីពីចន្លេងបាទ5មកកម្ពុជាចន្លេងកាប់ហើយបាទគូនេះចន្លេងទៅទៀតហើយយកបានផងម៉ាប់យកបានពីបងសាលតាយត្រឡប់មកវិញបងសាលយកបានតាយមកវិញយ៉ាវយ៉ាខ្វេមួយបងសាលតាយដាក់ខ្ពស់ខ្ពស់បុកឆ្វេងណា យកបានពីយ៉ាងកាប់ហឹងអូស្ដាយណាស់មកគ្រាប់នេះផ្លែហើយណាលោតកាប់មួយអត់ឆ្លងអូយស្ដាយបើស្ដាយមកគ្រាប់មិញនេះប្រិមិត្តកាប់ទៅគឺតាក់ពីលេបើឥឡូវដូសេវាទាត់ស្វីពីខាងវៀតណាមបើតៃបើមងសាលលើកខ្ពស់ខ្ពស់យ៉ាងទៅពីងសាលបើខ្វេមួយពីតៃ តាយញតម្លាក់មុខមួយផ្លែមួយវ៉ាវបើកាងពីចន្លេងបើយកបានពីសាលបងសាលមួយមួយខ្វេមួយបងសាលលើកខ្ពស់ខ្ពស់បងសាលរុញក្រោយបងសាលរុញក្រោយមួយទៀតអបងម៉ាប់បាទតលេងផ្លែទេបងម៉ាប់តម្លាក់មុខមួយបើយកបាន បងសាលកាប់ភឹងអាយ៉ាចាន់លេងបើមួយមួយផ្លែច្បាស់ទៅវិញសាលវិញអើយអត់ឆ្លងទេ អើ បើលើកបាល់ដូមកខាងកម្ពុជាទាត់ស្វីពីតអាយ៉ាចាន់លេង5ទល់នឹង1តាយបងម៉ាប់លើកពោះពោះបាទបងម៉ាប់ផ្ដល់ឱកាសធ្វើឲ្យចាន់លេងបាទបង្កើតឱកាសឲ្យចាន់លេងយ៉ាបងម៉ាប់ខ្សែត្រង់ទៅហើយពីងសាលបងសាលចាក់កើមួយបងសាលទៅទៀតបាទរុញរុញដល់ជាងចេញក្រៅបាត់6ទល់នឹង1ម្លេះនេះប្រិមិត្តចាប់ផ្ដើមបន្តទាត់ស្វីពីចន្លេង6ទល់នឹង1គ្រាប់បាទវៀតណាមបានមកគ្រាប់ដាក់ទៅក្រោយខណៈដែលនាំមុខ ជាតិមកវិញ អទៅហើយពីបងសាល 3ស្មើ បងសាលផ្ដួលខ្លួន ដក វ៉ាវបងសាលរុញក្រោយ ដូចគ្នាគូ វ៉ាវទៅហើយពីងសាលទៀត នៃការប្រកួត បាទសំខាន់ admin fan របស់ច័ន្ទលេងដែរបាទ fan របស់កម្ពុជា នៃការប្រកួតនេះ ដាក់ទៅក្រោយ ដាក់មកក្រោយច័ន្ទលេង បានពីចលេង បើយ៉ាងចាក់កើមួយយើបានពីច័ន្ទលេងយ៉ាងមកប្លោះក្តារយើបានពីច័ន្ទលេង ល្អមែនទេ អើតម្លាក់មុខមួយច័ន្ទលេងដាក់ក្រោយយើបានពីតាយអលោតកាប់មួយអើយយយយើបានអទៅមួយទៀតអត់ស៊ីទេចំយ៉ាអើយល្អយល្អយ៉ាងនេះ ក្រោយ វ៉ាវរុញទៅក្រោយផ្លែហើយ យកបាន ហើយចេញផ្លែមកហើយយកបានមួយមួយវិញបងសាលទប់បើដាក់ទៅក្រោយបងសាលទប់ សាទៅលើ អាយ៉ា ខ្លី បងម៉ាប់តម្លាក់មុខបង្កើតឱកាសដាក់ក្រោយចាន់លេងលើកខ្ពស់ខ្ពស់គាស់មួយបាទទប់យកកម្លាំងវ៉ាវតម្លាក់មុខបងម៉ាប់ដាក់ក្រោយបាទតាយបងម៉ាប់តម្លាក់មុខអាយ៉ាដាក់ក្រោយបងសាលវាយទៅក្រោយទៀត យកបានពីតាយ អ បាននេះតាយ បងសាលរុញក្រោយទៀត ចូលតាយ បងសាលមកមួយមួយ យកបាន យ៉ាបុកសាលអីយ៉ាបដួលខ្លួនពីសាល នេះឈូ អ មួយយ៉ាង បងសាលទៅទៀត សាល វ៉ាវបុកសាលសុទ្ធហ៎ បុកមកលើ បាទលើកខ្ពស់ខ្ពស់ បុកវិញ អបុកបងសាលទៀតហើយចង់20បាល់ហើយអត់រុះសោះ វិញអត់ស៊ី បងម៉ាប់តម្លាក់មុខដាក់ខ្ពស់ខ្ពស់ចាន់លេងមានបាល់លេងហើយវ៉ាវអរុញទៅសាលទៀតហើយតាយ តាយ អជួយចាន់លេងជួយ អត់ស៊ីទេ អយកបានពីចាន់លេងអូដល់កអត់រុះទេទៅមកគ្រាប់ទៀតយូរណាស់ វ៉ាវ បងសាតម្លាក់មុខមួយទៀតហើយបងសាលទៅទៀតហើយបាទគេបុកតឹងសាលទេសាលមួយមួយសាលទប់បាទកុំឲ្យបែកកង់កាប់ទៅវិចលេង មួយចេញតាមការ យ៉ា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  ចាន់លេងជួយបាទអង្សាលអចាន់លេងជួយ ទៅមួយទៀត លេងអាយយ ចេញក្រៅបាត់ ក្រៅបាត់ បាទឥឡូវនេះប្រិមិត្តទស្សនាបន្តទៀតទាត់ស្វីចេញពីខាងវៀតណាមបាទ1ទល់នឹង6បាទពីយ៉ាងបាទយើបានពីសាលមួយមួយលាក់មុខ ហើយចាក់លេង ចាន់លេងយកបាន យ រុញក្រោយចេញក្រៅបាត់ទៅហើយពីតាយ ដូរបាន ញ៉ៃញ៉ៃចាំឈ្នះបាទឥឡូវ6ទល់1បាល់ដូទាត់ស្វីពីចាន់លេង វិញមកនេះ បងសាលអអឺ អូយដាក់ក្លៃមួយចូលតាយ ទៅហើយពីសាលអចាន់លេងកាប់ អាយយ ត្រូវដបូលបាត់ហើយ7ទល់នឹង1ត្រូវដៃហ្មិញ ចេញទៅទៀតហើយពីចាន់លេង បាទឥឡូវទស្សនាបន្តប្រិមិត្តក្តៅសាច់ហើយបាទ7ទល់1កម្ពុជាបិទវៀតណាមជាប់អត់ បានពីសាលទៀត វ៉ាវល្អមើលយកបានពីសាលមួយមួយចាន់លេងបាទជួយអាយ៉ាបងម៉ាប់ទៅវិញអបងម៉ាប់ទៅលាក់មុខ បាននេះបាននេះ អាយ៉ាបងសាលដាក់ក្រោយទប់បាន ចាន់លេង ចាន់លេងអើយយ៉ាយកបានចាន់លេងចាក់កើមួយយកបាន បងសាលវាយទៅក្រោយវ៉ាវអចាន់លេងប្រៃបារ៉ាពៅអើយតដើមបាល់តដើមបាល់បដោបដោយបដោបដោយបាទលើទាត់ស្វីពីតាយបាទវៀតណាម1ទល់7កាប់ទៅពីងម៉ាប ឆ្វេង បងសាលបាទជួយបាន ជីជីចាន់លេង យ៉ា ជីជីចាន់លេងហើយ បងម៉ាប់ជួយបានបាទតាយតាយបុកទៅឆ្វេងឯង ទៅបាន បាទឆ្វេងមើលទៅគាត់ឃើញអ่า មកគូគូ បាទសាលគាត់រៀងចាស់អញ្ចឹងគាត់បុកឆ្វេងហ្មង មកវិញពីយ៉ាងយកបានវាសាល មកឲ្យពីតាយបាទទៅពីងម៉ាប់អាយ៉ាតម្លាក់មុខមួយចាន់លេងឥឡូវតល្អមើលតម្លាក់មុខចាន់លេងលើកខ្ពស់ខ្ពស់ អាយ៉ា តាយអាយ៉ាយ៉ាងទេប្រិមិត្ត ធ្វើចាន់លេងធ្វើអត់បាយទេ អាយ៉ាតម្លាក់មុខមួយ មួយទៀត បីកូនមួយអឺយកបានទេក្បាច់ពិសេសរបស់ចាន់លេងណាក្បាច់ពិសេសណា បាទឥឡូវនេះប្រិមិត្តចាប់ផ្ដើមបន្តទៀតបាទទាត់ស្វីសពីកម្ពុជាបាទចិនលេង រីរីទស្សនាការប្រកួត បាទទៅហើយ7ទល់1 បានពីយ៉ាង យ៉ាបងម៉ាប់បង្កើតឱកាសមួយចាន់លេងមកហើយបងសាលបាទជួយបានហើយយ៉ាចាក់កើមួយយ៉ាបានពីចិនលេងយ៉ាងឈូមួយចាន់លេងប្រឡោះកដាលអបងសាលបាទជួយបានវ៉ាវ ទេអធិស្ឋាន ដាក់ទៅក្រោយពីម៉ាប់អាយ៉ាលើកខ្ពស់ខ្ពស់អចាន់លេងទៅហើយមកគ្រាប់នេះពីងសាលបងសាលបាទលើកខ្ពស់ខ្ពស់ ចាន់លេង ចាន់លេងកាប់មួយអឺ8ធ្វើការដូរលេងបាត់ទៅហើយ8ទល់1នេះបិទបិទមកគ្រាប់ហ្មងណាបិទពីណាមកគ្រាប់ហ្មងណា 3ទល់ បាទឥឡូវនេះប្រិមិត្តទាត់ស្វីសចេញពីកម្ពុជាបាទចាន់លេងបាទលើខាងកម្ពុជានាំមុខ8ទល់នឹង1ធ្វើការដូរលេងហើយទៅពីងសាលបាទតាយបាទថ្ងៃនេះគឺបិទវៀតណាមមកគ្រាប់ទៅពីងសាលវិញតាយបុកឆ្វេងទៀតហើយងសាលតម្លាក់មុខមួយអឺស៊ីបាត់ទៅហើយវ៉ាវជាប់ចកេះតាយបាត់ហើយ9ទល់1ថ្ងៃនេះអស់តោះ បាទថ្ងៃនេះភាគរយឈ្នះច្រើនចាំមើលមើលបាទមានទឹកមាត់លេវដោយសារនាំមុខដាច់បន្ទុ9ទល់1ណាទៅមកគ្រាប់ទៀតបាទតឡើង10ហើយពណ៌ក្រហមអើយយកបានទេអូយប្រយ័ត្នបុកបកគោលអពៅមួយមួយកុំកុំបដូរបាទមកគ្រាប់នេះតម្លាក់មុខលឿនបាទលើទាត់ស្វីពីយ៉ាងបាទយកបានពីងសាល អូផ្ដួលខ្លួនបាច់វ៉ាវសំណាងមែនណាសំណាងណាបាល់សំណាងបាត់ហើយបាទឥឡូវចាប់ផ្ដើមបន្តទីប្រិមិត្ត បាទ បាទត្រៀមទាត់ស្វីពីចន្លេងទៅហើយពីចន្លេងចន្លេងកាប់ បាទយកបានបាទតាយបងសាលបាទជួយបានបាទឈូសមួយទៀតបងសាលបាទឡើងអត់ទាន់ចាន់លេងជួយបាទយកបានពីម៉ាប់អូយបាទបុកតែបាទម៉ាប់ឯជ្រុកព្រៃទៅមកគ្រាប់ទៀតបាទជ្រុកព្រៃសម្បូរសាច់យកបានពីយ៉ាងបងសាលអបងសាលរុញទៅក្រោយយ៉ាយ៉ាយ៉ាទៅមកគ្រាប់ទៀតពីចលេងបាទតម្លាក់មុខមួយដាក់ក្រោយអឺត្រូវដបូលបាត់ត្រូវដបូលបាត់ហើយបាទលើទស្សនាបន្តទីប្រិមិត្តបន្ទុ9ខាងកម្ពុជា បាទមកគ្រាប់ខាងវៀតណាមបាទទាត់ស្វីពីយ៉ាងបាទយកបានពីងសាលបាទតាយបងសាលតម្លាក់មុខមួយអូជាប់ចកេះបាត់អាយ៉ាបានបន្ទុមកគ្រាប់ទៀតហើយ2ទល់9បាទលេងលឿនលឿនបាទសម្រាប់ទេទាត់ស្វីពីយ៉ាងបាទយកបានចាន់លេងបាទជួយអាយ៉ាចាន់លេងកាប់មួយយកបានចាន់លេងប៉ាច់ដីសុតដីសុតតែម្ដងកាប់មកគ្រាប់នេះអែមស្នេហ៍ណាអែមហ្មងបាទលើទាត់ស្វីទៅពីចាន់លេងបាទលើយកមែនតើហើយតាយចាន់លេង3កូនមួយវ៉ាវ10ទល់នឹង2ញាក់សាច់ណាផ្លែហើយចេញផ្លែហើយក្បាច់ចេញក្បាច់មកហើយបាទគូអន្តរជាតិថ្ងៃនេះល្អវ៉ាវបាទយកបានបាទចាន់លេងទៅចេញផ្លែច្រើនទៅពីងសាលបាទផ្លែច្រើនណាវ៉ាវអបងសាលបាទតាយយកបានទេតម្លាក់មុខអាយ៉ាបេះបាទបាល់ខ្មែរហ្នឹងតម្លាក់មុខស៊ីបាត់ហើយ3កូនបាទឡើយដូរប្រិមិត្តទាត់ស្វីសចេញពីយ៉ាងបាទយកបានពីងសាលអាយ៉ាងសាលបុកងសាលទៀតហ្នឹងម៉ាប់ជួយយកបានបាទមកវិញពីតាយអាយ៉ាតាយតម្លាក់មុខអឺតាយបងសាលផ្ដួលខ្លួនងសាលបាទបុកងសាលសុតតែម្ដងបាទឈូសបាទកណត់មានផ្លែទេបាទមកកណេះបាទចាន់លេងក៏ផ្លែឲ្យមើលយ៉ាយ៉ាយ៉ាចាន់លេងកាប់មកទៅហឹងចាន់លេងបាទសូវហ៊ានបុកចាន់លេងទេខ្លាចចាន់លេងផ្លែអីយ៉ាតម្លាក់មុខមួយអឺឌឺដាក់ទៀតឌឺដាក់ទៀតបានម៉ាប់មួយឌឺឌឺឌឺបាទតាយកវីក្បាលដូចអាម៉ាល់បាទដូចស្រាំងតិចណាបាទតាយគាត់ថាអត់ស៊ីអត់ឡើងពងសោះឥឡូវទាត់ស្វីពីចន្លេងបាទហាក់មានព្រាបហើយកម្ពុជាទៅមកគ្រាប់ទៀតបាទអេដវីនហ្វេនហើយហ្វេនខាងចន្លេងហើយយ៉ាយ៉ាយ៉ាងសាលបាទជួយបានបន្ទុ10ទល់7ណាទៅហើយឱកាសបង្កើតបន្ទុហើយអទៅហើយអាយ៉ាអត់ហ៊ានបុកចន្លេងសោះបាទបុកចន្លេងចន្លេងផ្លែអាយ៉ាមកវិញពីយ៉ាងចន្លេងកាប់មកទៅហឹងចន្លេងចាន់លេងទៅទៀតហើយទប់សុតអចាន់លេងកាប់ទៀតហើយទប់សុតអអូរត់ចូលអាយ៉ាតម្លាក់មុខចាន់លេងទៅទៀតហើយអាយ៉ាអចាន់លេងកាប់មួយទៀតខ្សែត្រង់អឺទៅទៀតអីយ៉ាចាក់កើមួយអឺយកបានអចាន់លេងកាប់មួយទៀតអូបាទយកបានសាលបងម៉ាប់ជួយតម្លាក់មុខចាន់លេងបាទបុកចាន់លេងមិនស៊ីទៅទៀតហើយបងសាលអូល្អមើលណាប្រិមិត្តអឺយកបានប្លុកកដាលប្រចាំគ្នាអត់អីអចាន់លេងបាទមួយមួយយកបានម៉ាប់ជួយម៉ាប់តម្លាក់មុខនេះល្អណាស់អូបងសាលទៅវិញអូគូនេះមិនបាច់ដកដង្ហើមទេបាទក្រិចកលហើយបាទអ៊ំអ៊ំទៅមកគ្រាប់ទៀតអែបអែបតារាងអីយ៉ាអត់រុះសោះទៅទៀតហើយតម្លាក់មុខម៉ាប់ជួយរុញទៅក្រោយវ៉ាវបងសាលអាយ៉ាចាប់ដើមអាយ៉ាតម្លាក់មុខមកទៀតដាក់ក្រោយចាន់លេងអត់ស៊ីចាន់លេងទេបាទចាន់លេងផ្លែឡើយអឺ អត់ឆ្លងទេ11វ៉ាវ មួយពីរ បាទលើ11ឯងប្រិមិត្ត11ទល់2គ្រាប់បាទត្រៀមទាត់ស្វីសចេញពីចន្លេងបាទទៅហើយពីចន្លេងបាទយ៉ាបានចន្លេងប៉ោងខ្ពស់ខ្ពស់ចន្លេងបាទតាយបាទយ៉ាបានពីម៉ាប់អាយ៉ាអឺតាក់ប្លេស៊ីតម្រងវ៉ាវញាក់សាច់ Amazing ឥឡូវ12 12ទល់នឹង2គ្រាប់ហ៎អាយ៉ាបងម៉ាប់មួយមួយមកកើតឱកាសឲ្យចាន់លេងចាន់លេងកាប់មួយទប់បាន បងសាលបាទរឹងប៉េះបងសាលបាទជួយបងសាលបាទទប់ធំណាស់បាទនឹងក្រោយបាទតាយបងសាលបាទតាយបងម៉ាប់ជួយមួយមួយបងម៉ាប់អាយ៉ាចាក់កើនេះ ចាន់លេងតម្លាក់មុខអាយ៉ាបងសាល្អណាស់វ៉ាវចាន់លេងបាទរុញក្រោយអាយ៉ាតាយអបងម៉ាប់អាយយខ្វេល្អមែនតើបាទចេញផ្លែមកហើយយ៉ាយ៉ាយ៉ាបងសាលមួយមួយបាទតាយបាទតែមកគ្រាប់ទៀត13ហើយចាន់លេងបាទតាយមកវិញអាយ៉ាម៉ាប់តម្លាក់មុខមួយខ្វេចាន់លេងបាទស៊ីទេ អាយ៉ាបាទសៃឆ្វេងស្ដាំឆ្វេងស្ដាំបងម៉ាប់ជួយបានអឺអឺ13បាទហើយ13បាទហើយញាក់សាច់វ៉ាវបាល់នេះហេងហេងចូលហេងណាអុក13ហើយប្រិមិត្ត13ហើយកម្ពុជា13ហើយកាំងហើយកាំង2គ្រាប់ហើយនៅ2គ្រាប់ហើយវៀតណាម យកបានបាទសំខាន់ admin កាហ្វេនខាងកម្ពុជាដែរបាទកាន់ជើងហើយបាទធ្វើម៉េចឲ្យកម្ពុជាឈ្នះបាទកុំឲ្យវាអឺចំយ៉ាក់ខ្វេមួយអូយស្ដាយស្ដាយមកគ្រាប់នេះខ្វេបើចូលស៊ីបាត់បាទតាយកវិក្បាលដូចស្រាំងតិចហើយបាទយកបានបាទទាត់ស្វីពីកម្ពុជាវៀតណាមបាទយកបានយ៉ាងតម្លាក់មុខដាក់ក្រោយ បាទលើខ្ពស់ខ្ពស់ចាន់លេងលោតកាប់មួយអឺនងហើយផ្លែលើលីហួរទៀតណាឈើមើលបាល់ហ្មងអត់បាន3គ្រាប់ទេតំណងបាទចែកគ្នាបានម្នាក់មួយគ្រាប់ទៅផ្ទះវិញអត់ អ្នកមួយទៅទៀត បាទបើខិនបើសិននៅខាងវៀតណាមស៊ីឌឺណាស់បាទកុំឲ្យឌឺឈូមួយអីយ៉ាយកបានបងសាលមួយមួយតម្លាក់មកអចាន់លេងលើខ្ពស់ខ្ពស់អាយ៉ាបងសាលបាទរឹងប៉េះតែម្ដងបាទតដាក់ចាន់លេងចាន់លេងធ្វើងាប់អាយ៉ាយកបាន បងម៉ាប់ដាក់ក្រោយអឺអំបិលហើយអំបិលហើយ14ហើយ99%ហើយកម្ពុជា បាទឥឡូវនេះបងប្អូនហ្វេនខាងកម្ពុជា មានទឹកមាត់ហើយ14ឱកាសផ្ដាច់ហើយ14ទល់នឹង2គ្រាប់ណាអឺ3កូនមួយតម្លាក់មុខអឺសាច់បាត់ហើយហើយយ៉ាជ័យជំនះចូលរួមអបអរសាទរដល់កម្ពុជា បាទហ្វេនរបស់ចិនលេងថ្ងៃនេះចិនលេងបាទធ្វើបានល្អមែនទែន15បាទ15ទល់នឹង2គ្រាប់ណាបាទទៅវិញបានតែ2គ្រាប់ទេអត់បានម្នាក់មួយគ្រាប់សោះចិនលេងស៊ីបាទស៊ីទាំងរួមហើយ បាទអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនា